រួចផ្ដើមឡើងកាលពីថ្ងៃទី31ខែកក្កដាយុទ្ធនាការ Fear the Bottle ដែលមានន័យថាបំពេញដបកំពុងមានការផុសផុលយ៉ាងខ្លាំងក្នុងចំណោមយុវជនបារាំងនិងយុវជនផ្សេងទៀតនៅលើពិភពលោកដែលស្រឡាញ់បរិស្ថាននិងលុបបំបាត់ការជក់បារីយុទ្ធនាការនេះតម្រូវឲ្យអ្នកចូលរួមទាំងអស់ប្រមូលកន្ទុយបារីដាក់ឲ្យពេញដបហើយបង្ហោះនៅលើបណ្ដាញសង្គមរួមទាំងសរសេរសារព្រមានអ្នកដែលនិយមជក់បារីយុវជនបារាំងម្នាក់ឈ្មោះ Amel Talha បានចាប់ផ្ដើមយុទ្ធនាការ Fear the Bottle ដោយផ្ញើរូបដបពេញដោយកន្ទុយបារីទៅកាន់មិត្តភក្តិម្នាក់ឈ្មោះ Jason Prince បន្ទាប់មកមានការអនុវត្តតគ្នាតាមរយៈបណ្ដាញសង្គម Twitter និង Facebook យោងតាមការផ្សាយរបស់ Huffington Post យុវជនជាច្រើនបានយល់ដឹងអំពីសារអប់រំនេះហើយពួកគេបានចូលរួមជាបន្តបន្ទាប់ពោលគឺមិនត្រឹមតែយុវជនបារាំងនោះឡើយនៅកម្ពុជាយុវជនមួយក្រុមក៏បានធ្វើយុទ្ធនាការស្រដៀងគ្នានេះនៅខេត្តព្រះសីហនុផងដែរកន្ទុយបារីភាគច្រើនមាននៅតំបន់ឆ្នេរសមុទ្រនិងទីក្រុងតូចៗដោយអ្នកខ្លះប្រជែងគ្នាដាក់កន្ទុយបារីឲ្យពេញក្នុងដបចំនួន1លីត្រក្នុងរយៈពេលត្រឹមតែ20នាទីសកម្មភាពបែបនេះក៏មានការផុសផុលនៅប៊ុលការីស្វីសអាហ្វ្រិកខាងត្បូងនិងតាហ៊ីទីផងដែរអ្នកបរិស្ថានបានកោតសរសើរចំពោះគំនិតបដិបដាម Fear the Bottle ដែលជំរុញឲ្យមនុស្សទាំងអស់ចូលរួមថែរក្សាភពផែនដីក៏ដូចជាសារព្រមានសម្រាប់អ្នកជក់បារីដែលប្រឈមមុខចំពោះបញ្ហាសុខភាព។